Prương Sakara Ojiya Prom Tiang Bon Datu Preah Bung Kum Ban Phu Hao Chit Dam Ni Dam Bay Chia Priyao Dam Bay Sikadai Sok Dam Bay Sikadai Chimbran Datu Preah Bung Kum ជាយានយន្តHK បឹងបៃតងសែនសុខជាយានយន្តនឹងHK មានភាពងាយស្រួលនិងកាន់តែរហ័សទាន់ចិត្តលោកអ្នកចំណាយតិចសន្សំនឹងចាយបានច្រើនធានាមិនយកកម្ដៃលើពី សូមអញ្ជើញមើលទស្សនាវិជ្ជាយានយន្តនៅHK រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ចាប់ពីម៉ោង 7 ព្រឹកដល់ម៉ោង 5 ល្ងាច